ទីបំផុតយុវតីបង្ហោះប្រមាថជីវិតកុមារីអេលីត្រូវបានសមត្ថកិច្ចចាប់ខ្លួនមុននឹងហើយ បើខ្ញុំនិយាយហើយខ្ញុំត្រូវតែធ្វើឲ្យបានភេកដតីក៏ដូចគ្នាបើចង់សុខកំប៉ះពណ៌គ្រួសារខ្ញុំសូមបញ្ជាក់ថាក្រៅពីយកអាយុជីវិតកុមារីអេលីទៅលេងសើចដែលបង្ហោះថាស្លាប់ជន់បង្កដែលជានារីវ័យក្មេងខាងលើបានទូរស័ព្ទមកសុំទោសសម្ដាយកុមារីរងគ្រោះគឺអតីតរាកំប្លែងអ្នកនាងផនសុផារីដែលបច្ចុប្បន្នជាអ្នកជំនួញដ៏ជោគជ័យដោយនារីរូបនោះបានអង្វរកយ៉ាងខ្លាំងហើយសូមឲ្យអតីតរាកំប្លែងរូបនេះអភ័យទោសនិង
ថាទោះចំណាយលុយរកពាន់ដុល្លារក៏នាងមិនស្ដាយឡើយដើម្បីស្វែងរកជនបង្កឲ្យឃើញព្រោះនាងចង់ស្គាល់មុខខណៈដែលមហាជនជាច្រើនកំពុងចង់ស្គាល់មុខដូចគ្នាអ្នកនាងផនសុផារីសង្កត់ធ្ងន់ថាបើទោះជាជនបង្កប្រឹងរត់ទៅទីណាក៏មិនអាចរួចខ្លួននោះដែរជាការពិតជានៅរសៀលថ្ងៃទី2ខែមិថុនាឆ្នាំ2026នេះជនបង្ករូបនោះក៏ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនដោយការអះអាងរបស់ម្ដាយកូម៉ារីរងគ្រោះគឺអ្នកនាងផនសុផារី បើទោះជាយ៉ាងណាព័ត៌មានលម្អិតបែបណានៅមិនទាន់មានការបញ្ជាក់ឡើយពីសមត្ថកិច្ចជំនាញសូមបងប្អូនបញ្ចេញមតិនៅខាងក្រោមនិងសូមបងប្អូនជួយចុច Like Page Follow Page Share Subscribe ម្នាក់មួយផងសូមអរគុណសូមជម្រាបលា